cả na cái pra nó khôngประโยค sầm nố cứ bong ôn trời dục verb to be nó đặt hàng một subject I U V đây nó gọi chúng ta subject bậc thiền nè subject đây chia bậc thiền cho nên bay đặt tới chiaประโยค sầm nố bong ôn quan là do to be nó tập lọc một hàng một nàyประโยคmà này bậc thiền á ok សួស្តីបងប្អូនប្រិមត្តអេរីនៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកវេយ្យាករណ៍ថ្នាក់មូលដ្ឋានកម្រិតមូលដ្ឋានសម្រាប់បងប្អូនអ្នកដែលគាត់រៀន higher level ណាមានកម្រិតកាន់តែខ្ពស់ទៅគឺពាក្យទាំងអស់ហ្នឹងវានិយាយរួមដូចអ្នករៀនបញ្ញាបត្រហើយវាមើលកខកខអញ្ចឹងប៉ុន្តែសម្រាប់បងប្អូនអ្នករៀនអង់គ្លេសជាទូទៅគឺកាលណាគេប្រើ to be គឺជាប្រភេទនៃវេយ្យាករណ៍ថ្នាក់មូលដ្ឋានមាន am is are ណា am is are ណាពាក្យទាំងអស់នេះយើងប្រែថាគឺណាអូខេឥឡូវចូលទៅដល់កម្រិតនៃការសិក្សាតែម្ដងបាទអូខេអញ្ចឹងបងប្អូនឃើញកិរិយាសព្ទ to be ណាកិរិយាសព្ទ to be អញ្ចឹងកាលណាគេនិយាយពីប្រភេទនៃកិរិយាសព្ទ to be មាន am is are was were ប៉ុន្តែខ្ញុំបដោតក្នុងវីដេអូឃ្លីបនេះគឺនិយាយពាក្យព័ន្ធនៅជាមួយ am is are ដែល was were យើងនឹងមានឃ្លីបវីដេអូក្រោយៗទៀតណាអញ្ចឹងកិរិយាសព្ទ to be នេះគឺ am is are នឹងមានអីខ្លះដែលយើងនឹងសិក្សាបាទអញ្ចឹងគឺក្នុងការប្រើប្រាស់ am is are ហ្នឹងគឺស្ថិតនៅក្នុងកិរិយាសព្ទ to be នេះណាបងប្អូនឃើញណា am is are ណា am is are am is are ហ្នឹងគឺគេឲ្យឈ្មោះថាប្រភេទនៃកិរិយាសព្ទ to be អញ្ចឹងរបៀបក្នុងការប្រើប្រាស់ usage ការប្រើប្រាស់កិរិយាសព្ទ to be នេះបែបលក្ខខណ្ឌបែបណាខ្លះបាទអូខេអញ្ចឹងការប្រើប្រាស់វាមានទម្រង់3ធំណាបងប្អូនវាមាន positive negative និង question ណាឬក៏ interrogative អញ្ចឹង positive គឺការប្រើប្រាស់ verb to be ហ្នឹងទម្រង់ស្របហើយ negative គឺទម្រង់បដិសេធ question ហ្នឹងគឺទម្រង់ប្រយោគសំណួរអូខេអញ្ចឹងទម្រង់ក្នុងការប្រើប្រាស់ to be បងប្អូនចំណាំ am is are ហ្នឹងគឺគេប្រើក្នុងទម្រង់3ធំគឺទម្រង់ស្របទម្រង់បដិសេធហើយទម្រង់សំណួរបាទបងប្អូនមកមើលតែម្ដងបាទអូខេ am ណា am គឺគេប្រើជាមួយនឹងអីខ្លះ am ហ្នឹងគឺបើយើងបកប្រែ am is are ទាំង3ពាក្យហ្នឹងគឺយើងប្រែថាគឺឬក៏ជាណា am is are បាទគឺយើងប្រែថាគឺឬក៏ជាណាអូខេអញ្ចឹងការប្រើប្រាស់ជាមួយសព្វនាមអញ្ចឹងកាលណាគេនិយាយពី am is are គេប្រើជាមួយសព្វនាមអីខ្លះពាក្យសព្វនាមអ្វីដែលចង្អុលបង្ហាញឬក៏បញ្ជាក់អំពីនាមខ្ញុំគាត់នាងវាអីជាដើមហ្នឹងគេឲ្យឈ្មោះថាសព្វនាមណាអូខេអញ្ចឹង I គឺយើងប្រើជាមួយនឹង am ណា I am តោះណា I am ណាអញ្ចឹង I គេប្រើជាមួយនឹង am ណាyou ប្រើជាមួយគេបងប្អូនបាទ you គឺប្រើជាមួយនឹង are ណា you are I am ណា we គឺប្រើជាមួយគេបងប្អូន we គឺប្រើជាមួយនឹង are អញ្ចឹង we are អត់មែន I are you am អីទេគឺ I am you are we are ណាបងប្អូនបាទ they ណា they ក៏ប្រើជាមួយនឹង are ដែរ they are ណា they are អញ្ចឹង he she it ណា he she it ហ្នឹងគឺយើងប្រើជាមួយនឹង is ណាអញ្ចឹង I am you are we are they are he she it is ណា I am you are ណា you are we are ណា they are he she it is បាទឧទាហរណ៍ថា I am an English teacher ណា I am an English teacher ឃើញទេខ្ញុំគឺជាគ្រូបង្រៀនភាសាអង់គ្លេសមួយរូបណា I am an English teacher ណាអូខេទៀត you are a student ណា you are a student អ្នកគឺជាសិស្សណា I am a teacher you are a student ណា we ណា we are classmates ពួកយើងគឺជាមិត្តរួមថ្នាក់ណា we are classmates ពួកយើងគឺជាមិត្តរួមថ្នាក់they ណា they are classmates ពួកគេគឺជាមិត្តរួមថ្នាក់ they are classmates ពួកគេគឺជាមិត្តរួមថ្នាក់ពេល he she it ណាបងប្អូនបាទ he she it ហ្នឹង it is a book វាគឺជាសៀវភៅមួយក្បាលយើងដាក់ he is a good
student chẳng tới she is a beautiful girl chẳng tới chẳng quan trả nam tha he she it nó kịp prai cho mùi is đây nó kịp prai cho mùi r v kịp prai cho mùi a u kịp prai cho mùi a I prai cho mùi em chẳng trong bọ prai kha to be em is nó kịp bọ thà mày cư chia nó nhóm cư chia cru bằng đến về xa ống clay nè anh cư chia sợ khi kịp prai cư á mà muốn phụ dân cư chia mật room thana phụ kế cư chia mật room thana vế cư chia sập hơi mặc bà khi prai biệt prai thật cư á mà muốn bạn chẳng cả pra chỉ mùi sắp niệm tầm rong clay ở bên mấy cứ I am nó cứ tầm rong về nhá you are tầm rong về nhá ở lớn tầm rong clay mà đón I cái pra chỉ mùi nâng am đấy chẳng bao giờ pra tới chưa tầm rong clay you bằng ôn riêng mà nhá you pra chỉ mùi are we pra chỉ mùi nâng are đấy pra chỉ mùi nâng are tọa máu he she it pra chỉ mùi nâng is chẳng tầm rong clay dạng mấy là cái tầm rong bao vía cứ khang đam mấy cứ I am đọc bây giờ prai cho môi tầm rong clay am nè I'm an English teacher I'm an English teacher nhóm cứ chưa kêu bằng riêng về sao clay mà rồi khi prai tầm rong clay cái này cái prai tầm rong clay bằng bon say I giờ máu hay toàn máu apostrophe hay mà nè apostrophe I'm an English teacher nè bây you can you are a student nè giờ I and you are thế giờ and you are nè you are a student you are a student prai thằng nè cứ chia sợ we are classmate giống cứ chia mất room nè there's classmate phụ kế cứ chia mất room thằng nè nè it's a book vế cứ chia sập mà các bạn nhưng đại his cái anh ấy cứ chia được biết pra tầm rung về nhưng tầm rung clay qua này chẳng nam tha hai đấy ban phía sau clay kịp chạm bạch cầm nọt tầm rung về tầm rung clay kịp pra tầm rung về những cứ nông này writing hay tầm rung clay đào chẳng kịp pra nông speaking nè rồi có conversation nè ok tầm một tiết bằng bốn bạn chẳngរបៀបក្នុងការប្រើប្រាស់បដិសេធអាខាងដើមមិញគឺរបៀបក្នុងការប្រើប្រាស់ប្រយោគ positive ឥឡូវយើងចូលមកបដិសេធហ្នឹងគឺ I ប្រើជាមួយនឹង am not ណា I am not ណាអូខេ you are not ដូចគ្នាណា we are not ណា we are not they are not he she it is not ចឹងបងប្អូនគាត់ចំណាំថាចេះដើម្បីឲ្យคล้ายទៅជាប្រយោគបដិសេធបងប្អូនគាត់ time not ណា not បន្ទាប់ពី verb to be ណា not បាទឧទាហរណ៍ថាម៉េច I'm not an English teacher ខ្ញុំមិនមែនជាគ្រូបង្រៀនភាសាអង់គ្លេសទេខ្ញុំគឺជាគ្រូបង្រៀនភាសាគណិតវិទ្យាអញ្ចឹង I'm not an English teacher you are not a student អ្នកឯងមិនមែនជាសិស្សទេអ្នកឯងគឺជាវិស្វករអញ្ចឹងទៅឧបមាណា you are not a student អ្នកឯងមិនមែនជាសិស្សទេ we are not classmate ណា we are not classmate យើងមិនមែនជាមិត្តរួមថ្នាក់ទេ they are not classmate ពួកគេមិនមែនជាមិត្តរួមថ្នាក់ទេ it's not a book វាមិនមែនជាសៀវភៅទេបើយើងដាក់ he she not ដូចគ្នាណាបងប្អូនបាទអានេះគឺជាទម្រង់បដិសេធបាទអូខេអញ្ចឹងការប្រើប្រាស់ទម្រង់ចុងក្រោយគឺការប្រើប្រាស់បែបទម្រង់សំណួរប្រយោគសំណួរណាបងប្អូនបាទឧទាហរណ៍ថា am I អញ្ចឹងកាលណាគេប្រើនៅក្នុងប្រយោគសំណួរគឺបងប្អូនត្រូវយក verb to be ហ្នឹងដាក់ខាងមុខ subject I you we they ហ្នឹងក៏ឲ្យឈ្មោះថា subject ប្រធានណាសព្វនាមដែលជាប្រធានអញ្ចឹងដើម្បីដាក់ទៅជាប្រយោគសំណួរបងប្អូនគាត់ឲ្យយក to be ហ្នឹងត្រឡប់មកខាងមុខនៃប្រយោគមកនៃប្រធានណាឧទាហរណ៍ am I an English teacher តើខ្ញុំជាគ្រូបង្រៀនទេគ្រូបង្រៀនភាសាអង់គ្លេសឬ am I an English teacher បាទមួយទៀត are you ណាគេប្រើព្រោះ you ប្រើជាមួយ are អញ្ចឹងដើម្បីបង្កើតទៅជាប្រយោគសំណួរគឺយក are ហ្នឹងមកដាក់ខាងមុខ you វិញ are you a student តើអ្នកឯងជាសិស្សឬបាទ are we ម្ដងណា are we classmate តើពួកយើងជាមិត្តរួមថ្នាក់ឬ are we classmate បាទតទៅមុខទៀត are they ម្ដងអញ្ចឹង are they classmates តើពួកគេជាមិត្តរួមថ្នាក់ឬមួយទៀត is he she it ណាឧទាហរណ៍ is it a book វាគឺជាសៀវភៅឬបាទ is it a book តើវាជាសៀវភៅឬ
ចឹងខ្ញុំបញ្ជាក់ម្ដងទៀតណាដើម្បីបង្កើតទៅជាប្រយោគសំណួរបងប្អូនយក to be ទាំងអស់មកដាក់ខាងដើមនៃប្រយោគដាក់ខាងដើមនៃប្រធានមកដើម្បីឲ្យคล้ายទៅជាប្រយោគអញ្ចឹងក្នុងវីដេអូឃ្លីបនេះពាក់ព័ន្ធជាមួយនឹងមេរៀនដំបូងក្នុងការប្រើប្រាស់ am is are មានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀននៅភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ